កាពីត្រូវការបដូរសបកក្នុងមុខអានេះបដូរជាមួយនឹងខនថានេះហ្មងអត់គាត់ឆ្លៃមានកម្រោចអានេះប្រភេទធូបលេសសបកគាត់ចង់ប្រើប្រភេទលក្ខណៈប្រើរបៀងតែអានេះណែនាំអានេះស្្វីដោយសារតាសម្រាប់អី22នេះឥឡូវគឺវាមានកម្រោចឆ្លៃនេះគឺស្មើនឹងជាមួយសបកលក្ខណៈប្រើរបៀងនេះគ្នាធម្មតាអត់របៀងនេះវាឆ្លៃជាងតែនេះដោយសារកាត់ទៅវាបានកម្រោចរបស់គេអញ្ចឹងទៅអញ្ចឹងវាឆ្លងបានឆ្លៃប្រើរបៀងបើមិនជាល្អក៏ឆ្លៃប៉ុណ្ណឹងអានេះអត់របៀងក៏ឆ្លៃប៉ុណ្ណឹងដូចគ្នាដោយសារវាឆ្លៃល្អខុសពីឆ្លៃធម្មតាបើឆ្លៃជាងទៀតលើសនោះមកគាត់6ប៉ារៀហើយនេះកែប្រើអត់រវាជាមួយនឹងវ៉ាល់ព្រោះថាយើងចំណាយវ៉ាល់នេះតែមកគ្រាប់អញ្ចឹងមកចំណាយវ៉ាល់នេះតែមកគ្រាប់គឺថ្ងៃក្រោយយើងមិនបាច់ប្រើរបៀងទេសំខាន់ថាច្របកនេះគឺយើងស្វិតមន់ធន់ជាងមិនងាយមុតមិនងាយអស់ដោយពួកច្របកប្រភេទធ្វើរបៀងនេះថាច្របកប្រភេទធ្វើរបៀងគឺវាទន់ជាងវាជ្រាយជាងប្រភេទពួកដែលអត់រវាអត់រវានេះគឺវាហាប់ណែនវាជ្រាបជាងវាហាប់ជាងហើយសាច់ច្របកនេះគឺស្វិតជាងអញ្ចឹងវាអត់ងាយមកគ្នាយ៉ាងនេះទេដូរវ៉ាល់នេះតែមកគ្រាប់ប្រើបានរហូតវ៉ាល់នេះគឺយើងដូរតែម្ដងទេអត់មែនដូរគ្រប់ជើងទេជើងខ້ອຍៗគឺយើងដូរតែច្របកទៅគឺរួចខ្លួនបើច្របកលក្ខណៈប្រើរបៀងគឺយើងដូរច្របកដូរប្រៀនដូរច្របកដូរប្រៀនមួយជីវិតទៅបើនេះអរេដូរតែមួយនេះប្រើបានមួយជីវិត